ការិយាល័យអិនទៀនកម្ពុជានិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMKPRC គឺចាប់ដៃគូធ្វើកិច្ចសហប្រតិបត្តិការផ្តល់សេវាត្រួតពិនិត្យសុខភាពហិរញ្ញវត្ថុជូនដល់អតិថិជនរបស់ខ្លួនបន្ទាប់ពីបានចុះហត្ថលេខាយោគយល់គ្នារវាងស្ថាប័នទាំងពីរក្នុងការដាក់ឲ្យដំណើរការសេវាទូពិនិត្យសុខភាពហិរញ្ញវត្ថុអតិថិជននៅតាមសាខារបស់ AMK កាលពីថ្ងៃទី2មករា2019កន្លងមកនេះពេលនេះការិយាល័យឥណ្ឌទានកម្ពុជាដែលហៅកាត់ភាសាអង់គ្លេស CBC និងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK PLC បានឈានដល់ការចាប់ដើមអនុវត្តជាផ្លូវការនៃកិច្ចប្រតិបត្តិការលើការផ្តល់សេវាទូពិនិត្យសុខភាពហិរញ្ញវត្ថុនេះដើម្បីអតិថិជនរបស់ AMK មានភាពងាយស្រួលនៅក្នុងការពិនិត្យសុខភាពរបស់ពួកគេនៅក្នុងសន្និសីទសាព័ត៌មានស្ដីពីកិច្ចសហប្រតិបត្តិការលើការផ្ដល់សេវាត្រួតពិនិត្យសុខភាពហិរញ្ញវត្ថុរវាងស្ថាប័នទាំងពីរដែលបានធ្វើឡើងនៅទីស្នាក់ការកណ្ដាលនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK PLC នៅរសៀលថ្ងៃ15កុម្ភៈនេះលោកគីបូរ៉ាន់ប្រធាននាយកដ្ឋាននៃគ្រឹះស្ថាននេះបានថ្លែងថាលោកពិតជាមានក្តីសោមនស្សដែលបានចាប់ដៃគូសហប្រតិបត្តិការជាមួយការិយាល័យឥណ្ឌទានកម្ពុជា CBC នៅក្នុងការបំរើសេវាត្រួតពិនិត្យសុខភាពហិរញ្ញវត្ថុដល់ប្រជាជនកម្ពុជាឲ្យបានរឹតតែទូលំទូលាយតាមរយៈការស្នើសុំត្រួតពិនិត្យរបាយការណ៍ឥណ្ឌទានតខ្លួនតាមរយៈសាខានៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK លោកថាបច្ចុប្បន្ននេះ AMK បានផ្តល់សេវាដល់អតិថិជនជាង760,000នាក់និងមានសាខាគ្រប់រដ្ឋស្រុកនិងឃុំទូទាំងប្រទេសដូច្នេះសេវាហិរញ្ញវត្ថុនេះនឹងជួយដល់អតិថិជននៅក្នុងការស្វែងយល់ពីស្ថានភាពហិរញ្ញវត្ថុរបស់ខ្លួនលើកម្ពស់ចំណេះដឹងផ្នែកហិរញ្ញវត្ថុនិងត្រៀមខ្លួនរួចជាស្រេចប្រកបដោយការទទួលខុសត្រូវនៅក្នុងការទទួលបានប្រាក់កម្ចីពីស្ថាប័នហិរញ្ញវត្ថុបើតាមលោកគីបូរ៉ាន់ AMK គឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលជាមុខគេលើវិស័យប្រតិបត្តិការនិងចំនួនអតិថិជនប្រាក់កម្ចីហើយបើតាមការគិតដល់ឆ្នាំ2018មកនេះ AMK មានអតិថិជនជាង76,000នាក់ជាមួយនឹងផលប័ត្រប្រាក់កម្ចីជាង252,000,000 ដុល្លារអាមេរិកនិងប្រាក់បញ្ញើជាង160,000,000 ដុល្លារអាមេរិកមានការិយាល័យប្រតិបត្តិចំនួន150កន្លែងនិងមានភ្នាក់ងារជាង4,000កន្លែងនៅទូទាំងប្រទេសចំណែកលោកអឿសុធីរដ្ឋដែលជានាយកប្រតិបត្តិការិយាល័យនៃការិយាល័យឥណ្ឌទានកម្ពុជា CBC បានលើកឡើងដែរថាក្នុងរយៈពេលជាង6ឆ្នាំនៃប្រតិបត្តិការ CBC គឺបានចាប់ផ្ដើមនិងបដោតចំបងជាមួយនឹងរបាយការណ៍ឥណ្ឌទានអតិថិជនដែលអាចអនុញ្ញាតឲ្យសមាជិកអាចស្វែងយល់អំពីអតិថិជនរបស់ពួកគេកាន់តែច្បាស់និងធ្វើឲ្យមានការសម្រេចចិត្តលើការផ្តល់ឥណ្ឌទានប្រកបដោយប្រសិទ្ធភាពនិងទំនួលខុសត្រូវបាទលោកថាប្រព័ន្ធប្រតិបត្តិការផ្តល់សេវាទូពិនិត្យសុខភាពរាយវត្ថុដែលដាក់ឲ្យប្រើនេះជួយឲ្យអតិថិជនទូទៅនៅក្នុងការស្នើសុំនិងស្វែងយល់អំពីព័ត៌មានឥណ្ឌទានរបស់ពួកគេឲ្យកាន់តែប្រសើរឡើងនៅក្នុងការត្រៀមខ្លួនសម្រាប់ការស្នើសុំកម្ចីមិនតែប៉ុណ្ណោះប្រព័ន្ធនេះក៏ចូលរួមចំណែកដល់ស្ថិរភាពនៃវិស័យរៃវត្ថុនិងសេដ្ឋកិច្ចផងដែរបើតាមលោកអឿសុធិរតនៅក្នុងកិច្ចសហប្រតិបត្តិការខាងលើនេះជំហានដំបូងនឹងដាក់ឲ្យដំណើរការនៅតាមសាខារបស់ AMK ចំនួន5គឺនៅទីស្នាក់ការកណ្ដាលសាខាពោធិ៍សែនជ័យសង្កាត់ចំចៅ3សាខាកំពង់ចាមសាខាខេត្តកណ្ដាលសាខាសៀមរាបហើយនិងក្រុងពងរិចទូទាំងប្រទេសនាបំណាច់ឆ្នាំ2019ខាងមុខនេះ